បងប្អូនដែលជាអាជីវករនៅផ្សារធំមានជ័យបានទទួលបានការណែនាំនិងផ្ដល់បទពិសោធន៍ក្នុងការលក់ទំនិញឲ្យមានការគ្រប់គ្រងពីអ្នកទិញគណៈដែលមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានជួយស្និទ្ធស្នាលជាមួយបងប្អូនអ្នកលក់ដូរនៅផ្សារមួយនេះអាជីវករនៅផ្សារធំមានជ័យក្នុងក្រុងសេរីសុផុនទទួលបានការណែនាំនិងផ្ដល់បទពិសោធន៍ក្នុងការលក់ទំនិញមានការគ្រប់គ្រងពីអ្នកទិញពីមន្ត្រីជំនាញក្នុងឱកាសមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាបានអញ្ជើញចូលជួបសំណេះសំណាលសុខទុក្ខពីបងប្អូនអាជីវករនៅផ្សារខាងលើនេះលោកអមច័ន្ទថាអភិបាលរងខេត្តបានលើកឡើងពីការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរូបវន្តរបស់ខេត្តក៏ដូចជាស្ថានភាពសម្ដាប់ធ្នាប់សន្តិសុខសង្គមដោយអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពចំណែកបងប្អូនអាជីវករផ្សារធំមានជ័យបានលើកឡើងពីការលំបាកជំវិញការលក់ដូរទំនិញរបស់ខ្លួនលើកទឹកចិត្តអ្នកដែលមកលក់ហើយយើងមានស្អីទៅថាគេមិនមានតែយើងមានលើផ្សារយើងវាលក្ខណៈទំនើបធ្វើអីវាមានរឿងទំនើបតិចតែផ្សារគេអត់មានទៅយើងមានទៅគេមានភាពតាក់ទាញគេមកលេងមកមើលតែពីដំបូងមានមនុស្សដែលថាគាត់ថាដល់ពេលអ្នកលក់ខ្លះលក់យូរទៅរត់អស់ទៅក៏អត់មានអ្នកមកទៀតជំនួសខ្ញុំក៏ប្រាប់ដែរថាលោកនិយាយជួយចូលទៅជាសាររបស់ខ្ញុំការរៀបចំសារនៃការលំដាប់របស់ខ្ញុំគឺរបស់អាយ៉ាដំបណ្ឌិតសៀងមុនលៀងអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃទីប្រឹក្សាផ្ទាល់របស់សម្ដេចនាយករដ្ឋមន្ត្រីបានពំនាំការសួរសុខទុក្ខពីសម្ដេចតេជោហ៊ុនសែនចំពោះប្រជាពលរដ្ឋក៏ដូចជាអាជីវករទូទាំងខេត្តបន្ទាយមានជ័យហើយអាយ៉ាដំក៏បានបញ្ជាក់ក៏ដើម្បីឲ្យផ្សារវាដំណើរការតតែយើងមកលក់ទៅអស់គ្នាអញ្ចឹងគោលការណ៍គេគឺអញ្ចឹងតែមានន័យថាសូមឲ្យបងប្អូនយល់ពីបញ្ហានេះបងប្អូនអាជីវករទាំងអស់សប្បាយរីករាយចំពោះការលើកទឹកចិត្តបន្ថែមពីផ្សារធំមានជ័យរបស់យើងបងប្អូនដឹងហើយគឺថាហើយដឹងថាផ្សារនេះវាមានគុណភាពយ៉ាងម៉េចហើយគឺថាស្ថិតនៅចំដាក្រុងសេរីសុផាន់មានលក្ខណៈអំណោយផលនិងផ្ដល់លទ្ធផលប្រសើរថែមទៀតដល់ប្រជាប្រដ្ឋអាជីវករពាណិជ្ជករក្នុងការប្រកបអាជីវកម្មអស់ប្រទំនិញគ្រប់ប្រភេទពីគ្រប់ទិសទីព្រមទាំងផ្ដល់កលានុវត្តថ្មីមួយទៀតសម្រាប់ផ្លាស់ប្ដូរផលិតផលកសិកម្មរបស់ប្រជាកសិករក្នុងខេត្តក៏ដូចជាការផ្លាស់ប្ដូរទំនិញផ្សេងៗទៀតជាច្រើនដែលជាផលិតផលក្នុងស្រុកនិងនាំចូលពីបរទេសពីផ្សារធំបញ្ជីនឹងក្លាយជាទីតាំងប្រសពសម្រាប់ផ្លាស់ប្ដូរទំនិញយ៉ាងរស់រវើកប្រកបអាជីវកម្មដើម្បីបង្កើនប្រាក់ចំណូលច្រើនថែមទៀតលើកកម្ពស់សេដ្ឋកិច្ចគ្រួសារក៏ដូចជាជំរុញកំណើនសេដ្ឋកិច្ចសង្គមក្នុងខេត្តតំបន់បានមួយកម្រិតថែមទៀតនាពេលអនាគត។
ជាមួយគ្នានេះអាយឧត្តមបានផ្ដាំផ្ញើដល់គណៈកម្មការផ្សារធំមានជ័យក៏ដូចជាបងប្អូនពាណិជ្ជករអាជីវករទាំងអស់ត្រូវរួមសាមគ្គីយោគយល់គ្នាទៅវិញទៅមកក្នុងការប្រកបអាជីវកម្មលក់ដូរដើម្បីស្វែងរកផលប្រយោជន៍ប្រាក់ចំណេញឲ្យបានច្រើនសម្រាប់បងប្អូនជាអាជីវករខ្លួនឯងក៏ដូចជាការរួមចំណែកលើកកម្ពស់វិស័យធុរកិច្ចពាណិជ្ជកម្មក្នុងខេត្តនិងសង្គមជាតិទាំងមូលសូមបងប្អូនយកចិត្តទុកដាក់ប្រកបការងារអាជីវកម្មកុំប្រព្រឹត្តធ្វើអ្វីឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សង្គមនិងច្បាប់